ចាឥឡូវជាសភៅថាសភៅចាឥឡូវយើងមើលរឿងអាក្របតូចវិញបើនិយាយពីក្របតូចគិតមើលថាយើងមើលរបៀបមិនដឹងថាក្របតូចហ្នឹងវាស្អាតល្អជាពិសេសក្របតូចហ្នឹងអត់មានសភៅធានាទេ ហេ ឥឡូវយើងគិតមក អាហ្នឹងហើយដែលពាក់ព័ន្ធទៅនឹងទំនុកចិត្តហើយហេតុអីបានយើងទុកចិត្តអ្នកលក់ពីព្រោះយើងជឿទៅលើជំនាញរបស់គាត់ហេតុអីបានយើងជឿទៅលើជំនាញរបស់គាត់អញ្ចឹងយើងគិតមើលថាតើគាត់លក់បានយូរនៅឬមួយក៏ទៅចូលប្រឡូកទេថាតើគាត់ចេះពិតមែនអត់ឬមួយក៏ចេះតែថាតាមគេទេអាអស់ហ្នឹងអញ្ចឹងយើងអ្នកអឺទិញយើងត្រូវគិតថាអ្នកលក់អ្នកលក់ខ្លះគាត់បានរៀនពិតអ្នកលក់ខ្លះគាត់មិនបានរៀនពិតអ្នកលក់ខ្លះគាត់ជំនាញពិតអ្នកលក់ខ្លះចេះតែថាតាមគេហើយអ្នកលក់ខ្លះគាត់ចេះតែនិយាយរបស់គាត់ល្អល្អល្អអញ្ចឹងទៅអញ្ចឹងខ្ញុំក៏មកយើងនិយាយឲ្យខ្លីយើងជាអ្នកទិញទើបតែរៀនបានមួយថ្ងៃបានមួយផ្លេតហ្នឹងក៏គិតថាខ្លួននឹងបកកែពីព្រោះអ្នកលក់ខ្លះលក់រាប់ឆ្នាំក៏នៅតែមិនទាន់ចេះស្គាល់ថារបស់នឹងល្អរបៀបមិនផងអញ្ចឹងសំខាន់ណាស់អាទំនុកចិត្តទៅលើអ្នកលក់នឹងយើងត្រូវឲ្យស្គាល់ចេតនារបស់អ្នកលក់នឹងគេលក់ចង់បានតែចំណេញឬក៏យ៉ាងម៉េចសម្រាប់ក្រុមហ៊ុនស្អាតយើងដឹងស្រាប់ហើយក្រុមហ៊ុនស្អាតគឺមានប្រយោជន៍បាទលក់ដើម្បីប្រយោជន៍3 អ្វីទៅ បាទទី1គឺប្រយោជន៍របស់ក្រុមហ៊ុនទី2ប្រយោជន៍អតិថិជនទី3ប្រយោជន៍សាធារណៈ បាទ បាទអញ្ចឹងប្រយោជន៍សាធារណៈយ៉ាងម៉េចបានក្តីថាផលចំណេញគឺយើងបែងចែកទៅប្រយោជន៍សាធារណៈអាផលចំណេញគឺយើងបែងចែកត្រឡប់ទៅអតិថិជនវិញផលចំណេញមួយផ្នែកទៀតគឺយើងបែងចែកមកក្រុមហ៊ុនដើម្បីឈរជើងបានយូរសាមញ្ញបំផុតយើងមិនយកតែឯងតែប៉ុណ្្នឹងទៅបានហើយយើងមិនបោកប្រាស់តែប៉ុណ្្នឹងទៅបានហើយហើយសំខាន់បំផុតគឺគោលដៅយើងវែងឆ្ងាយមិនមែនបំរុងថារកស៊ីបញ្ញាប់វិចវិចវិចរត់ថ្ងៃណាមួយទេគឺអត់ទេគឺយើងចង់តកូនតចៅតជាតិតែម្ដង អូខេអញ្ចឹងឥឡូវកាត់មួយទៀតចាស់អពពួកអាតូចតូចហ្នឹងគេថាអត់មាន D សុទ្ធទេសុទ្ធតែ D E ឬក៏ E F អីចឹងទៅពិតអត់អត់មាន D សុទ្ធ វាមិនពិតទេសំខាន់ចង់ឬក៏មិនចង់ ចង់បានអត់ហ៊ានតម្លៃអត់ប៉ុណ្្ សំ នឹង ខាន់ចង់ឬក៏មិនចង់ទេតែប៉ុណ្្នឹងទេធ្វើឬក៏មិនធ្វើមានឬក៏មិនមានអញ្ចឹងស្អីក៏មានដែរអញ្ចឹងបើនរណាថាអត់មានទេទៅមិនរួចទេស្អីក៏ទៅរួចដែរសំខាន់ចង់ឬមិនចង់មានឬក៏មិនមានធ្វើឬក៏មិនធ្វើតែប៉ុណ្្នឹងទេបងប្អូន អរគុណច្រើន